្ដៅក្ដៅមិនតន់ចប់ត្រឹមនេះនោះទេពេលនេះលោកពេជ្រសុផាន់ធ្វើការតវ៉ាចំពោះលទ្ធផលពេជ្រសង្ហៈចាញ់សៅយ៉ាន់វិសាលគូថ្នាល់គុណខ្មែរគីឡូ48ពិតជាក៏ក្រើកវគ្គផ្ដាច់ព្រាត់រវាងកីឡាករសៅយ៉ាន់វិសាលនិងកីឡាករពេជ្រសង្ហៈការប្រកួតរវាងអ្នកទាំងពីរពិតជាជក់ចិត្តហើយការប្រកួតនេះអស់ពីសមត្ថភាពខណៈជ័យជំនះម្ចាស់ពានរង្វាន់ម៉ារ៉ាតុងគុណខ្មែរទម្ងន់48គីឡូក្រាមនេះបានទៅលើកីឡាករសៅយ៉ាន់វិសាលដោយយកឈ្នះពិន្ទុជាឯកច្ឆន្ទទៅលើពេជ្រសង្ហៈដែលជាកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់សូមចូលរួមអបអរសាទរចំពោះជ័យជំនះរបស់សៅយ៉ាន់វិសាលនិងសោកស្ដាយទៅដល់ពេជ្រសង្ហៈផងដែរយ៉ាងណាក៏ដោយចំពោះលទ្ធផលបែបនេះនៅតែមានភាពចម្រូងចម្រាសពីសំណាក់អ្នកគាំទ្រដែលបានតាមដានទស្សនាការប្រកួតរវាងថ្នាគុណខ្មែរដែលមានគុណភាពទាំងពីរអ្នកនេះខណៈមួយចំនួនថាការឈ្នះនេះពិតជាត្រឹមត្រូវនិងមួយចំនួនទៀតថាมันអាចទទួលយកលទ្ធផលបែបនេះបាននោះទេទន្ទឹមនឹងនេះដែរมันចាំយូរទេលោកពេជ្រសុផាន់ដែលជាគ្រូបង្វឹកផ្ទាល់របស់កីឡាករថ្នាយុវជនពេជ្រសង្ហៈបានបង្ហោះសារក្នុងបណ្ដាញសង្គម Facebook ភ្លាមៗរបស់លោកផ្ទាល់ដោយបានលើកឡើងថាខ្ញុំបាទពេជ្រសុផាន់ប្រធានសាលាប្រដាល់គុណខ្មែរពេជ្រសុផាន់សូមដាក់ពាក្យបណ្ដឹងដល់សហព័ន្ធកីឡាប្រដាល់គុណខ្មែរសូមដោះស្រាយការប្រកួតរវាងពេជ្រសង្ហៈនិងសៅយ៉ាន់វិសាលវគ្គផ្ដាច់ព្រាត់ឡើងវិញខ្ញុំបាទមិនពេញចិត្តចំពោះលទ្ធផលនេះថ្ងៃសៅរ៍ទី25ខែឧសភាឆ្នាំ2024យ៉ាងណាក៏ដោយលទ្ធផលបានសម្រេចជាផ្លូវការទៅហើយតែការមិនពេញចិត្តរបស់ភាគីម្ខាងទៀតនៅតែមិនអស់ចិត្តនិងមិនអាចទទួលយកបានដូច្នេះយើងនឹងរងចាំមើលនិងតាមដានទាំងអស់គ្នាបន្ថែមទៀតចំពោះរឿងរ៉ាវនេះថាតើអ្នករៀបចំកម្មវិធីឬសហព័ន្ធកីឡាប្រដាល់គុណខ្មែរមានវិធានការបែបណានិងដោះស្រាយយ៉ាងដូចម្តេចចំពោះការប្រកួតមួយនេះជូនទៅដល់អ្នកគ្រប់គ្រងនិងអ្នកតវ៉ាយើងនឹងរងចាំមើលទាំងអស់គ្នាហើយនេះយើងគ្រាន់តែជូនជាដំណឹងក៏ដូចជាព័ត៌មានជូនទៅដល់លោកអ្នកនាងកញ្ញាដែលតាមដាននិងស្រឡាញ់វិស័យគុណខ្មែរទាំងអស់គ្នា